ជំរាបសួរយើងមកតមេរៀនភាសាខ្មែររបស់យើងចឹងយើងមានវីដេអូមុនមុនខ្លះហើយចឹងនេះគ្រាន់តែជាវីដេអូដែល detail មានថាវាមានជាលក្ខណៈច្បាស់លាស់ហើយនឹងមានសម្រាយច្រើនជាងវីដេអូបែបមុនមុនចឹងខ្ញុំទៅសេជាភាសាខ្មែរនេះគឺអានថាជំរាបសួរជំរាបសួរជំរាបសួរពេលណាដែលយើងជួបមនុស្សជួបអ្នកដទៃយើងជំរាបសួរតែឥឡូវនេះគេប្រើតែពាក្យសួស្តីសួស្តីដូចជាភាសាបែបបរទេសចឹងណាសួស្តីសួស្តីចឹងនេះគឺជាពាក្យសួស្តីសួស្តីជាធម្មតាពេលដែលយើងជួបគ្នាតែគេសួរថាសុខសប្បាយអត់ភាសានិយាយសួរថាសុខសប្បាយអត់តែបើភាសាសរសេរឲ្យត្រឹមត្រូវទៅសេថាតើអ្នកសុខសប្បាយឬទេតើអ្នកសុខសប្បាយហើយឬទេតើនោះគឺជាពាក្យសម្រាប់បង្កើតប្រយោគសំណួរចិត្តតើអ្នកសុខសប្បាយដែរឬទេតើអ្នកញ៉ាំបាយហើយឬនៅតើអ្នកឯអ្នកអ្នកញ៉ាំបាយហើយឬនៅឬស្រាក់ពេញតួតើអ្នកញ៉ាំបាយហើយឬនៅតើអ្នកបានមហូបអ្វីអ្វីញ៉ាំបាយតើអ្នកបានមហូបអ្វីញ៉ាំបាយចឹងយើងត្រូវដឹងថាភាសាខ្មែរយើងមានអីខ្លះមានជួនជាអ្នកមានស្រៈជួនជាអ្នកមានលក្ខណៈបែបណាស្រៈមានលក្ខណៈបែបណាអញ្ចឹងភាសាច្រើនភាសាយើងគេហៅថាជាភាសាដែលគ្មានសំឡេងលើកដាក់គ្មានសំឡេងលើកខ្ពស់ទាបអីចឹងទេចឹងជួនជាអ្នកក្នុងភាសាខ្មែរមាន33តួចឹងលក្ខណៈពិសេសរបស់ជួនជាអ្នកខ្មែរយើងគឺមានជើងវាមានតួខ្លួនវាហើយវាមានជើងដើម្បីប្រកបទៀតចឹងតួធម្មតាកអ្នកតួអ្នកខាងលើនេះគឺជាតួខ្លួនដែលអាចប្រកបជាមួយស្រៈកជាមួយជើងអ្នកដទៃបានហើយខាងក្រោមនេះគឺជាជើងគឺជាលក្ខណៈពិសេសរបស់ភាសាខ្មែរមានជើងនេះហើយជើងហ្នឹងយើងប្រើជាមួយនឹងជួនជាអ្នកតួវាផ្ទាល់ខ្លួនក៏បានប្រើប្រកបជាមួយជួនជាដតីក៏បានប្រើជាមួយនឹងស្រះទៀតក៏បានដើម្បីហាវាជាលក្ខណៈពិសេសរបស់ភាសាខ្មែរវាអញ្ចឹងអញ្ចឹងអ្នកដែលបង្កើតភាសាខ្មែរមកថាមានលក្ខណៈពិសេសមែនតើអញ្ចឹងអានេះគឺអក្សរកជើងកជើងកជើងកខជើងខខជើងខគជើងគគជើងគខជើងខខជើងខងជើងងងជើងងចជើងចចជើងចឆជើងឆឆជើងឆចូជើងចូចូជើងចូឈជើងឈឈជើងឈញញមានជើងណាញជើងញញជើងញអញ្ចឹងតួអសនេះវាមានអសខ្មែរមានហ្វុនអសច្រើនការយើងវាយកុំព្យូទ័របែបហ្នឹងយើងរើសហ្វុនទៅជាមួយនឹងការសរសេរដៃវាមានលក្ខណៈខុសគ្នាបើសរសេរដៃវាអាចនឹងសរសេរស្រួលជាងហ្នឹងងាយមើលជាងហ្នឹងចឹងនេះជាហ្វុនបែបហ្នឹងអើខ្ញុំយកចំណាំសិនចឹងញោជាងញោដូចជាតួអសនេះឆបើសិនយើងសរសេរបើសិនជាយើងសរសេរហ្វុនមួយទៀតវាជាងជាងចែកឆយើងរើសហ្វុនមក
តួអក្សរយន្តសេជាក់ស្ដែងអក្សរយន្តសេជាក់ស្ដែងគឺសេបែបនេះសេអញ្ចឹងសោះឆតែរសារតែហ្វុននេះឧស្សាហ៍តែដាក់មានដាក់ហ្វុននេះទៅពេលដែលប្រើជាមួយស្រៈស្រៈវាទៅជាសរសេរបែបផ្សេងអញ្ចឹងណាខ្ញុំក៏ជ្រើសរើសយកហ្វុននេះតែគាត់តែបញ្ជាក់បន្ថែមថាឆគឺគេសរសេរបែបនេះពេលនេះសរសេរដៃពីមានក្បាលកូនចូលចេះជាសរញមិញដល់ញោណាញោជើងញោដជើងដដជើងដថជើងថថជើងថដជើងដដជើងដថជើងថថអញ្ចឹងអក្សរថជើងថនេះក៏អក្សរមានប្រើប្រាស់ទេអក្សរមានប្រើប្រាស់មកដើម្បីបង្កើតជាពាក្យផ្សេងៗណាវាកម្រនឹងប្រើចឹងនេះណជើងណណជើងណតជើងតតជើងតចឹងយើងឃើញជើងតនេះហើយជើងដនេះដូចគ្នាត្រង់ប៉ុន្តែលក្ខណៈនៃការប្រើប្រាស់យើងដឹងថាពេលណាយើងអានជើងដពេលណាយើងអានជើងតវាអាស្រ័យទៅលើពាក្យដែរអញ្ចឹងណាវាអាស្រ័យទៅលើការចំណាំរបស់យើងថជើងថអជើងថថជើងថតជើងតតជើងតថជើងថថជើងថអញ្ចឹងមកយើងមានថមួយត្រត់គឺថនេះអីថដែរតែអក្សរខុសគ្នាតែអានដូចគ្នាតែថនេះគឺគេប្រើពីច្រើនថជើងថno ជើង no no ជើង no b ជើង b b ជើង b p ជើង p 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 p ជើង pមជើងមមជើងមយជើងយយជើងយរជើងររជើងរលជើងលលអសលជើងលវជើងវវជើងវសជើងសសជើងសហជើងហហជើងហលអមជើងលអជើងអអូខេអញ្ចឹងអាចតផូសស្កូបវីដេអូទៅជាងរៀនអានភាសាទៀតអញ្ចឹងណាហើយគេអានចាំនៅបានខ្ញុំមិនជាគ្រូបង្រៀននេះទេប៉ុន្តែនេះជាការចែករំលែករបស់នាងខ្ញុំចា៎ចឹងយើងចូលមកបន្តទៀតតើអ្វីជាលក្ខណៈពិសេសរបស់ភាសាខ្មែររបស់ជនជាតិខ្មែរចឹងជនជាតិខ្មែរយើងអាចចែកជា2ក្រុមវាមានអក្សរសាស្ត្រហើយអក្សរសាស្ត្រដែលគេហៅថាទូទៅពួកអឬក៏ពួកអូចឹងណាពួកអមានសំឡេងអពេលអានទៅយើងអសំឡេងយើងអចែពួកអគឺសំឡេងអពេលអានទៅដឹងអចឹងណាកខចឆឆនឹងអាចសេបមួយទៀតអាចបែបអញ្ចឹងណាពេលយើងសេបដែរគឺយើងសេបចែនេះអសឆបែបនេះណាឆដកើតអត់សំឡេងយើងអអកខចឆដអូខេអចង្អុលណាកខចឆដថណតថប
ហសហលអអចឹងអានេះគឺជាពួកអសំឡេងអតមកមានពពួកអូពួកអូកូខូងូជូឈូញូដូធូតូធូណូពូហូម៉ូយូរូលូវូចឹងពេលយើងអានទៅវាមានសំឡេងអូអូអូកូកូអូចឹងណាចឹងវាជាពួកអូហើយសម័យកូខូងូជូឈូញូដូធូតូធូណូអូផូម៉ូយូរូលូវូចឹងអានេះគឺជាតួភ្ជាប់យីនេះផងនេះក៏អត់មានជើងទេណាមុននឹងខ្ញុំបង្ហាញមានតួអសហើយនឹងជើងមានជើងក្រោមបងប្អូនអ្នកចុះអ្នកមានជើងទេពេលដែលយើងសរសេរគឺយើងសរសេរជាអ្នកមួយមួយទៅប្រកបជាមួយស្រៈអាស្រ័យទៅលើពាក្យតើពាក្យហ្នឹងវាត្រូវការប្រើជើងឬក៏អត់ហើយប្រើជើងប្រកបជាមួយនឹងជើងណាមិនមែនយកជើងវាមកត្រូវការយកជើងមកប្រកបជាមួយពាក្យគ្រប់ពាក្យទាំងអស់ទេគឺអាស្រ័យទៅលើពាក្យចុះនេះគឺជាតួអសយើងត្រូវចាំហើយក៏យើងត្រូវដឹងដែរថាតួអសមួយមួយណាវាមានជើងអីគេវាមានជើងវារូបរាងបែបមិនចឹងណាចុះនេះគឺជើងវាជើងជើងជើងហ្នឹងគាត់វិញចុះនេះគឺជាតួអត្រប្រាតបមកស្រៈចឹងគឺជាអ្នកយើងលើកដាក់ពិសេសជាអ្នកយើងអស់ហើយតបមកយើងមានស្រៈស្រៈយើងមានប្រមាណ2 4 6 8 9តប12 14 16 17 18 22 23ណាចឹងស្រៈនិស្ស័យហើយស្រៈនិស្ស័យមាន23តួដោយសារតែយើងនៅក្នុងភាសាខ្មែរមានស្រៈពីរប្រភេទស្រៈនិស្ស័យនិងស្រៈពេញតួចឹងនេះហៅស្រៈនិស្ស័យដើម្បីយកទៅប្រកបជាមួយនឹងជំនាញផ្សេងៗចឹងស្រៈនិស្ស័យអាចធ្វើដូចខ្លះស្រៈអាចឹងកន្លែងនេះនេះអង្គមូលហ្នឹងគឺជាកន្លែងដែលយើងត្រូវដាក់តួជំនាញចូលណាហើយតួជំនាញចូលមកដើម្បីប្រកបជាមួយនឹងស្រៈអានថាស្រៈអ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 េស្រៈអេស្រៈអីស្រៈអីស្រៈអឺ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 ស្រៈអូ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 ស្រៈអ៊ូស្រៈអ៊ូស្រៈអើស្រៈអើស្រៈអឺស្រៈអឺស្រៈអ៊ីស្រៈអ៊ីស្រៈអេស្រៈអេស្រៈអែស្រៈអែស្រៈអៃស្រៈអៃស្រៈអោស្រៈអោស្រៈអៅស្រៈអៅស្រៈអ៊ំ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 ស្រៈអេស្រៈអេស្រៈអូស្រៈអូស្រៈអេស្រៈអេស្រៈអោស្រៈអោអេចាតើយើងរៀនអានតាមហ្នឹងទៅណាពេលរៀនអានមួយមួយយើងអាចស្កុបសិនណាវីដេអូហ្នឹងស្កុបសិនទៅយើងអានតាមកាលណាមិនច្បាស់អាចខមមិនសួរបានបន្ថែមទៀតអញ្ចឹងដោយសារតែនៅក្នុងនេះយើងវាយកុំព្យូទ័រអញ្ចឹងហើយពេលដែលយើងពេលដែលវាបង្ហាញនៅក្នុងនេះវាអាចនឹងធ្វើឲ្យអ្នកទាំងគ្នាមើលអត់យល់ណាអញ្ចឹងនៅក្នុងហ្នឹងបើយើងទៅសេអសតិចទៀតខ្ញុំនឹងបង្ហាញថាយើងត្រូវប្រើអសប្រកបជាមួយនឹងស្រៈហ្នឹងវាចេញជារូបរាងបែបម៉េចអញ្ចឹងស្រៈនិស័យមានប៉ុណ្្នឹងទេបញ្ហាអ្វីឬក៏នេះខ្ញុំមានកំហុសឆ្គងហើយក៏អាចជួយណែនាំបន្ថែមព្រោះខ្ញុំមិនជាមិនមែនជាអ្នកគ្រូមិនមែនជាគ្រូ professional មិនជាគ្រូអាជីពអញ្ចឹងណាអញ្ចឹងអរគុណច្រើនសូមតាមដានវីដេអូបន្ត
Mm-hmm.